ទម្រង់មុខ6ប្រភេទមើលដឹងពីបុគ្គលិកលក្ខណៈពិតរបស់អ្នកជាការពិតណាស់ទម្រង់មុខមនុស្សយើងក៏អាចបង្ហាញបានពីធាតុពិតខាងក្នុងនិងចរិតលក្ខណៈជាក់ស្ដែងរបស់មនុស្សម្នាក់ម្នាក់បានយ៉ាងច្បាស់ផងដែរពេលខ្លះអ្នកទាំងអស់គ្នាសឹងតែមិនចាប់អារម្មណ៍ទៀតផងក៏មានដូច្នេះចង់ដឹងថាតើទម្រង់មុខទាំង6នោះអាចបង្ហាញពីបុគ្គលិកលក្ខណៈនិងអត្តចរិតពិតរបស់យើងបានច្បាស់យ៉ាងណាទៅសូមបន្តទស្សនាទាំងអស់គ្នាទី1អ្នកមានមុខរាងមូលស្ត្រីដែលមានទម្រង់មុខមូលភាគច្រើនជាមនុស្សដែលមានចិត្តធំទូលាយមនុស្សនេះជាធម្មតាមានចរិតស្លូតបូតសុភាពរាបសារហើយចូលចិត្តយកអាសាចំពោះអ្នកដទៃមិនសូវជាខ្វល់ពីខ្លួនឯងប៉ុន្មានទេយ៉ាងណាមិញមនុស្សទាំងនេះរមែងបំពេញសេចក្តីត្រូវការរបស់អ្នកដទៃបានល្អជាងសេចក្តីត្រូវការរបស់ខ្លួនឯងដូច្នេះអ្នកងាយនឹងត្រូវបានគេបោកប្រាស់និងធ្វើបាបណាស់ទី2អ្នកមានមុខរាងពងក្រពើទម្រង់មុខពងក្រពើគឺជាប្រភេទទម្រង់មុខដែលមានរាងវែងឆ្អឹងគៀមធំមនុស្សដែលមានទម្រង់មុខប្រភេទនេះច្រើនតែជាមនុស្សដែលមានភាពរស់រាយរាក់ទាក់និងងាយចោះសម្រងជាមួយមនុស្សជុំវិញខ្លួនយ៉ាងណាមិញមិនមែនមានន័យថាមនុស្សនេះចូលចិត្តប្រឡូកក្នុងសង្គមដែលមានមនុស្សច្រើននោះឡើយគ្រាន់តែដឹងពីវិធីប្រាស្រ័យតាក់ទងនិងសាងទំនាក់ទំនងជាមួយនឹងមនុស្សជុំវិញខ្លួនតែប៉ុណ្ណោះទី3អ្នកមានមុខរាងបែដងមុខរាងបែដងត្រូវកំណត់ឡើងដោយមុខដែលមានថ្ងាធំតែចង្កាតូចដូចជាត្រីកោណដាក់បញ្ច្រាស់មនុស្សទាំងនេះជាធម្មតាមានជំនាញវិភាគនិងសង្កេតយ៉ាងល្អិតល្អន់ហើយក៏ជាមនុស្សដែលមើលទៅរឹងមាំតែក៏រឹងរូសណាស់ដែរមនុស្សទាំងនេះមានធម៌ពលពេញលេញដឹងពីគោលដៅនិងអ្វីដែលខ្លួនត្រូវធ្វើដើម្បីសម្រេចកិច្ចការងាររបស់ខ្លួនលើពេលនេះមនុស្សទាំងនេះក៏មានភាពច្នៃប្រឌិតខ្ពស់និងតែងតែមានអារម្មណ៍ល្អផងដែរតែយ៉ាងណាពួកគេក៏មានអារម្មណ៍ប្រែប្រួលនិងផ្លាស់ប្ដូរការសម្រេចចិត្តយ៉ាងឆាប់រហ័សតាមមិនទាន់និយាយចំពោះស្នេហាមនុស្សទាំងនេះក៏ងាយដាក់ចិត្តស្រឡាញ់ហើយក៏ឆាប់ណែនចិត្តដូចគ្នាទី4អ្នកមានមុខរាងពេជ្រមនុស្សដែលមានទម្រង់មុខប្រភេទនេះគឺជាមនុស្សដែលពូកែខាងគ្រប់គ្រងមិនថាចំពោះខ្លួនឯងនោះទេពួកគេក៏ចូលចិត្តគ្រប់គ្រងបង្កប់បញ្ជាចំពោះអ្នកដទៃផងដែរនោះទាំងនេះចូលចិត្តភាពល្អឥតខ្ចោះម្ល៉ោះហើយពួកគេតែងតែសង្កេតនិងតាមដានយ៉ាងលម្អិតចំពោះអ្វីគ្រប់យ៉ាងដែលនៅជុំវិញខ្លួនទី5អ្នកមានមុខរាងចតុកោណមនុស្សដែលមានទម្រង់មុខនេះច្រើនតែផ្ទុកធម្មពលធម្មជាតិច្រើននិងមានភាពអត់ធន់ខ្ពស់ខ្លាំងណាស់មនុស្សទាំងនេះក៏មានសមត្ថភាពក្នុងការរៀបចំគម្រោងធំៗមានគំនិតវិភាគឆ្លាតវៃនិងមោះមុតខ្លាំងបើទោះបីជាពួកគេស្ថិតក្នុងស្ថានភាពលំបាកឬ stress យ៉ាងណាក៏ដោយក៏មនុស្សនេះនៅតែអាចរកឱកាសអភិវឌ្ឍខ្លួនឯងបានយ៉ាងល្អទី6អ្នកមានទម្រង់មុខកូនក្មេងមនុស្សដែលមានទម្រង់មុខដែលភ្នែកធំធំចង្កាតូចច្រមុះស្រួចភាគច្រើនជាមនុស្សស្លូតបូតស្មោះត្រង់ល្ងង់ឆោតងាយនឹងត្រូវបានគេបោកប្រាស់ណាស់មនុស្សទាំងនេះមានភាពស្មោះត្រង់ពីធម្មជាតិចិត្តគំនិតស្អាតស្អំប្រៀបដូចជាកូនក្មេងអញ្ចឹងបើជាស្ត្រីរាប់បានថាជាមនុស្សស្រីដែលមានភាពតាក់ទាញនិងគួរឲ្យស្រឡាញ់ខ្លាំងបំផុតជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើទម្រង់មុខទាំង6មួយណាជាទម្រង់មុខរបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលាពី Channel ជួចចិត្ត